ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿង Spider-Man Far From Home យកមក review ខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាមូលហេតុដែលខ្ញុំយករឿង superhero មក review គឺមិនមែនត្រឹមតែចង់ប្រាប់ពីការគិតរបស់ខ្ញុំទៅក្នុងសាច់រឿងឬក៏អ្វីឡើយដោយសារវាមាន quality របស់វារឿងនីមួយៗរបស់ Marvel ហើយនិង DC គឺគេ focus ទៅលើជីវិតដែលមិនមែនជា superhero របស់ពួកគេដែលធ្វើឲ្យយើងមើលទៅដឹងថាតើនៅពេលដែលពួកគេមិនមែនជា super hero ហ្នឹងដូចជា Spider-Man ដូចជា Batman ដូចជា Iron Man ជាដើមហ្នឹងគឺពេលដែលគាត់មិនមែនជា super hero តើគាត់ជួបបញ្ហាអ្វីខ្លះបាទរឿង Batman The Dark Knight Trilogy គឺគេធ្វើបានល្អរឿង Spider-Man Sam Raimi ធ្វើបានល្អហើយនេះម្ដងទៀតហើយគឺ Spider-Man របស់ MCU នេះគឺគេបានបង្ហាញនៅភាពជាក់ស្ដែងរបស់ជីវិត Peter Parker ហើយឥឡូវវិលមក Spider-Man Far From Home វិញ Spider-Man Far From Home ដឹកនាំដោយ Director John Watt ម្ដងទៀតហើយបាទលើកនេះយើងបានកលើកមើលទៅ Super Villain ថ្មីគឺ Mysterio ហើយនិង Elemento Mysterio គឺជា Super Villain តែខ្ញុំចូលចិត្តហើយនឹងចង់ឲ្យគាត់ចេញទៅលើរឿង Live Action មែនទេឥឡូវគេបានយកមកហើយហើយតួដែលគេយកមកសម្ដែងជា Elemento នោះគឺលោក Jake Gyllenhaal ដែលជាតួតែខ្ញុំចូលចិត្តផងដែរខ្ញុំចូលចិត្តការសម្ដែងរបស់គាត់នៅក្នុងរឿង The Zodiac លើកនេះយើងបានកលើកមើលទៅវត្តមានរបស់ Nick Fury ហើយនឹង Happy Hogan ម្ដងទៀតគាត់ធ្វើឲ្យសាច់រឿងមួយនេះមានលក្ខណៈអាកំ plaign ដែលធ្វើឲ្យយើងសើចនៅពេលដែលពួកគាត់នៅក្នុង screen High School Kid ហៅ event របស់ Endgame ថាThe Blip ដែលធ្វើឲ្យមិត្តភ័ក្តិរបស់ Peter Parker ព្រមទាំង Peter Parker ផងដែរគាត់រយៈពេល5ឆ្នាំហ្នឹងគឺគាត់អត់ធំទេគឺគាត់នៅប៉ុណ្្នឹងដែរលើកនេះគឺ Spider-Man បានចេញទៅ Field Trip គាត់គិតថាវានឹងអត់មានឧបទ្ទវហេតុអីឡើយហើយយើងឃើញថាលក្ខណៈពិបាករបស់ Spider-Man ថាគាត់ពិបាកមែនទែនគាត់កំចាត់ Elemental ផងដើរលេងជាមួយពួកម៉ាក់គាត់ផងហើយគាត់ត្រូវ confess ទៅ MJ ផងវាមើលទៅធ្វើឲ្យដឹងថា Spider-Man គឺមានការងារច្រើនមែនទែននៅក្នុងរឿងហ្នឹងខ្ញុំចូលចិត្តការសម្ដែងរបស់ MJ ហើយខ្ញុំចូលចិត្តឈុតឆាករបស់ MJ ជាមួយនឹង Spider-Man វាមើលទៅខ្ជូតពួកគេជា teenager ដែលដូចថាចូលចិត្តគ្នាតែគេមិនហ៊ាននិយាយប្រាប់ពីចិត្តរបស់គេយ៉ាងវិញទៀតការសម្ដែងរបស់ Jake Gyllenhaal គឺគាត់សម្ដែងបានល្អមែនទែនខ្ញុំចង់សរសើរគាត់ម្ដងទៀតគឺទាំង costume ទាំង visual effect អីធ្វើឲ្យ Elemental ជាមួយនឹង Mysterio គឺគួរឲ្យខ្លាចមើលទៅគួរឲ្យអស្ចារ្យមែនទែននៅ X3 របស់រឿងនេះអ្នកដែលមិនមែនជា fan របស់ comic គាត់ប្រកាសជាបានឃើញនៅ plot twist តែខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយនឹង surprise ដែរម្ដងទៀតហើយរឿង Spider-Man Far From Home នេះលោក director John Watt បានធ្វើឲ្យយើងបានឃើញពីជីវិតដែលមិនមែនជា Spider-Man របស់ Peter Parker គឺនិយាយពីជីវិតរបស់ Man Behind the Mask យើងមើលទៅគឺយើងអាចដឹងថាគាត់នៅតែ keep learning គាត់នៅតែធ្វើឲ្យមានកំហុសហើយគាត់អាចកែកំហុសរបស់គាត់វិញបាននេះគឺជាអ្វីដែលខ្ញុំចូលចិត្តចេញពី Spider-Man ព្រោះថាគាត់គឺជា teenager ជា high school kid គាត់អត់មានលុយច្រើនទេគាត់អត់ដូច Tony Stark ឬក៏ Bruce Wayne អីទេដែលធ្វើឲ្យយើងមើលទៅយើងដូចធ្លាប់ឆ្លងកាត់អារឿងហ្នឹងអញ្ចឹងណាយើងធ្លាប់មាន crush នៅក្នុង high school ឬក៏ uni ដែលមើលទៅធ្វើឲ្យយើងចូលចិត្តណា Spider-Man ព្រោះគាត់មានលក្ខណៈពិសេសនិងមានលក្ខណៈជាក់ស្ដែងជាង superhero ផ្សេងផ្សេងលើកនេះយើងនឹងបានឃើញនៅការស្អប់ខ្ពើមរបស់ប្រជាជនទៅលើ Spider-Man ដោយសារតែ social media ធ្វើឲ្យប្រជាជនយល់ច្រឡំនឹង Spider-Man អាហ្នឹងជាចំណុចដែលល្អមួយទៀតពីព្រោះថាធម្មតា superhero ដើម្បីជួយអ្នកដែលគាត់ចង់ជួយ people ដែលគាត់ care aboutគឺគាត់មិនខ្វល់ឯរឿងគេឈ្មោះអីហ្នឹងគាត់បោះបង់ចោលហើយរឿងគេឈ្មោះរឿងគេកោតសរសើររឿងអីហ្នឹងដែលនេះគឺជាតិចនិចល្អក្នុងការតែនិពន្ធនិងដឹកនាំរឿងធ្វើឲ្យ Hollywood ក៏ដូចជា Marvel ក៏ដូចជា DC តួរបស់គេមានលក្ខណៈ realistic វាមិនមែនសុទ្ធតែឈុតឆាកដែលពួកគាត់ suit up វាយគ្នាយើងបានមើលនៅជីវិតពិតដែលគាត់មិនមែនជា super hero ហ្នឹងថាវាលំបាកប៉ុណ្ណាអានេះជាលក្ខណៈពិសេសរបស់រឿង Hollywood ឬក៏រឿងបរទេសហ្នឹងដែលជំរុញឲ្យខ្ញុំលើកយកមក review ខ្ញុំចង់ពន្យល់ឲ្យអ្នកទាំងអស់គ្នាយល់ពីរឿងហ្នឹងវិលមក Spider-Man Far From Home វិញគឺមាន pacing ល្អប៉ុន្តែខ្ញុំគិតថាដោយសារព្រឹត្តិការណ៍ហ្នឹងវាកាត់ឡើងលឿនលឿនពេកខ្ញុំចូលចិត្តវាប៉ុន្តែបើសិនជាឲ្យខ្ញុំរើសយកតើដំណើររឿង Homecoming ហើយនិង Far From Home មួយណាល្អជាងខ្ញុំគិតថា Homecoming ល្អជាងហើយខ្ញុំមាន complaint មួយទៀតគឺអ
อดมีนชดชาได้สไปเดอร์แมนสวิงจานในขนมซิตี้นั่นเองบัสเซนเจเน่ตัวเนี่ยมันเมื่อโซมรองจำในมิดเครดิตซินนั่งมีนสปรายมวยเนี่ยตัวเนี่ยมันเมื่อคือขนมสบายจัดเหมือนเต้ไปดับบางคืนมิดเครดิตซินนั่งบ่าแล้วขนมส้มทเวกาเรดในเรื่องนี้คือสไปเดอร์แมนตัวบานในเอบาสมอคนในอคนี้ได้ตายตายตามตามตัวสนาวิดีโอบอกย่อมบาสมช่วยไลค์และ subscribe บัสนจะในอคนี้จังเบอร์วิดีโอบอกย่อมมันต่อเตียดบาในเป็นนี้สมอคนสมจุริบเลีย